ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈពេលនេះដែរសូមវាយអារម្មណ៍ពុកម៉ែបងប្អូនមកទទួលជ្រាបនៅអត្ថបទព័ត៌មានកំសាន្តមួយចាសក្រោមចំណងជើងថាមិនធម្មតាសាធារណរដ្ឋឆែកក្រុងបើករោងចក្រផលិតយន្តហោះនៅកម្ពុជាក្រោយលោកអុកញ៉ាគិតមេងស្នើសុំមហាសេដ្ឋីលំដាប់កំពូលរបស់កម្ពុជាអ្នកអុកញ៉ាគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជាបានស្នើវិនិយោគិនរបស់ប្រទេសឆែកបើករោងចក្រផលិតយន្តហោះខ្នាតតូចនៅក្នុងប្រទេសកម្ពុជាលោកគិតមេងក៏បានស្នើឲ្យបន្តបណ្ដាការបើកយន្តហោះខ្នាតតូចនៅកម្ពុជាផងដែរលោកគិតមេងបើឃើញថាការផលិតយន្តហោះនឹងបន្តបណ្ដាការបើកយន្តហោះនឹងជាចំណែកមួយជួយជំរុញការហោះហើរក្នុងប្រទេសកម្ពុជាពីខេត្តមួយទៅខេត្តមួយក្នុងការលើកកម្ពស់វិស័យទេសចរណ៍ដំណើររបស់អ្នកអុកញ៉ាគិតមេងបានធ្វើឡើងនៅក្នុងកិច្ចប្រជុំស្ដីពីពាណិជ្ជកម្មរវាងកម្ពុជាជាមួយនឹងឆែកនាព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2019នេះនៅក្នុងទីក្រុងប្រាកប្រទេសឆែកកិច្ចប្រជុំត្រូវបានធ្វើឡើងក្រោមអធិបតីភាពលោកប៉ាន់សុសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជានិងលោកបនិយុរដ្ឋមន្ត្រីចាការ៉េលហាវវីលីខេករដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មឆែកចាក្នុងកិច្ចប្រជុំនោះលោកអុកញ៉ាគិតមេងលើកឡើងថាឆែកជាប្រទេសមួយមានបច្ចេកវិទ្យាសម្ភារៈគ្រឿងយន្តមានបច្ចេកទេសខ្ពស់ក៏ប៉ុន្តែបច្ចុប្បន្នមិនសូវមានទីផ្សារនៅក្នុងប្រទេសកម្ពុជានៅឡើយដូច្នេះការវិនិយោគនៅក្នុងប្រទេសកម្ពុជាជាឱកាសមួយសម្រាប់វិនិយោគិនឆែកហើយឆែកក៏អាចចាប់យកកិច្ចសហការវិនិយោគផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យាផ្នែកសន្តិសុខព័ត៌មានវិទ្យាក្នុងបណ្ដាញអ៊ីនធឺណិតការប្រមូលគុំទិន្នន័យជាដើមដោយសារទំហំពាណិជ្ជកម្មរវាងកម្ពុជានិងឆែកនៅមានទំហំតូចនៅឡើយពលមានប្រមាណ243លានដុល្លារនៅឆ្នាំ2018នោះអ្នកអុកញ៉ាគិតមេងបានស្នើឆែកបង្កើតទំហំពាណិជ្ជកម្មឲ្យបានច្រើនអ្នកអុកញ៉ាគិតមេងបានបញ្ជាក់ថាប្រទេសឆែកនិងកម្ពុជាមានវិស័យច្រើនដែលអាចវិនិយោគដូចជាផ្នែកកសិឧស្សាហកម្មទេសចរការកែច្នៃអាហារសំណង់បង្គំរថយន្តអគ្គិសនីនិងសុខាភិបាលដើម្បីជំរុញការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំងពីរអ្នកអុកញ៉ាគិតមេងបានស្នើឲ្យអភិបាលឆែកបើកការហោះហើរត្រង់មកកម្ពុជាផងដែរចាក្នុងកិច្ចប្រជុំនាថ្ងៃនេះសហភាពពាណិជ្ជកម្មកម្ពុជានិងឆែកក៏បានចុះអនុស្សរណៈស្ដីពីកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មរវាងសហភាពពាណិជ្ជកម្មប្រទេសទាំងពីរផងដែរសូមបញ្ជាក់ថាកម្ពុជាបានភ្ជាប់ទំនាក់ទំនងការទូតជាមួយអតីតសាធារណរដ្ឋសង្គមនិយមឆែកូស្លូវ៉ាគីនៅថ្ងៃទី18ខែឧសភាឆ្នាំ1956នៅឆ្នាំ1975ទំនាក់ទំនងការទូតនៃប្រទេសទាំងពីរត្រូវបានកាត់ផ្ដាច់ក្នុងរបបខ្មែរក្រហមនៅថ្ងៃទី7ខែកញ្ញាឆ្នាំ1996ទំនាក់ទំនងការទូតរវាងកម្ពុជានិងឆែកត្រូវបានបង្កើតឡើងវិញបន្ទាប់ពីប្រទេសឆេកូស្លូវ៉ាគីបែកចែកជា2
ចាអញ្ចឹងអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូននៅពេលនេះគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា